ឯកឧត្តមលីហួតអនុប្រធានក្រុមការងារគណបកប្រជាជនកម្ពុជាចុះមូលដ្ឋានស្រុកស្រែអំបិលនៅខេត្តកោះកុងនិងលោកជំទាវរួមទាំងញាតិមិត្តដោយមានការប្រគេនចង្ហាន់ទេយ្យទានទេយ្យវត្ថុផ្សេងៗជូនដល់ព្រះសង្ឃចំនួន2វត្តដែលគង់ចាំព្រះវស្សាស្ថិតក្នុងឃុំដងពេងស្រុកស្រែអំបិលខេត្តកោះកុងនាព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2024មានមតិសំណេះសំណាលក្នុងឱកាសប្រគេនចង្ហាន់នេះដែរឯកឧត្តមលីហួតបានលើកឡើងថាចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទប្រជាពលរដ្ឋខ្មែរតែងតែប្រារព្ធនៅពិធីកាន់បិណ្ឌនិងពិធីភ្ជុំបិណ្ឌទៅតាមវត្តអារាមនានាដោយធ្វើជាចង្ហាន់រាប់បាត្រនិងប្រគេនបច្ច័យដល់ព្រះសង្ឃតាមសទ្ធាជ្រះថ្លារៀងៗខ្លួនពិធីបុណ្យភ្ជុំបិណ្ឌដែលធ្វើតាមទំនៀមទម្លាប់ពីដូនតារៀងមកនេះត្រូវបានដកជាប់ក្នុងគំនិតប្រជាពលរដ្ឋខ្មែរដែលជាពុទ្ធសាសនិកតចំនួនក្នុងគោលបំណងដើម្បីឧទ្ទិសកុសលផលបុណ្យជូនដល់ដូនតាញាតិការទាំង7សន្តានដែលបានចែកឋានទៅបរលោកម្យ៉ាងទៀតដើម្បីសូមសេចក្តីសុខចម្រើននិងសាមគ្គីធម៌ក្នុងសង្គមជាតិឯកឧត្តមលីហួតលើកឡើងបន្តថាក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបន្តវេនដោយសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសកម្ពុជារបស់យើងទទួលបាននូវសុខសន្តិភាពបរិបូរណ៍ទើបយើងមានឱកាសបានមកធ្វើបុណ្យជាមួយគ្នាមានឱកាសជួបជុំពុកម៉ែបងប្អូនសាច់ញាតិបានឯកឧត្តមសង្កត់ធ្ងន់ថាដូចនេះពាក្យថាសន្តិភាពមានតម្លៃណាស់សម្រាប់ព្រះសង្ឃថ្នាក់ដឹកនាំមន្ត្រីរាជការប្រជាពលរដ្ឋគ្រប់រូបហើយយើងទាំងអស់គ្នានឹងបដិញ្ញាចូលរួមថែរក្សាសន្តិភាពនេះឲ្យបានគង់វង្សនិងមិនឲ្យជន់អកតេណាមួយមកបំផ្លាញសន្តិភាពបានឡើយប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ